ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2023តើតើជាមួយនឹងតម្លៃហាងឆេងមាសថ្ងៃនេះគឺមានការធ្លាក់ចុះគឺពី23ម្សិលមិញខ្ញុំបាននិយាយប្រាប់បងប្អូនថាបើសិនជានេះគួររងចាំបន្តទៀតអញ្ចឹងណាតែបើសិនតើយើងគួរតែរងចាំតម្លៃមាសធ្លាក់តទៀតដើម្បីទិញឬក៏បែបណាហើយសម្រាប់តម្លៃគិតជាអោនគឺ18.37នៅក្នុងមួយអោនហើយតម្លៃតម្លឹងគឺ$2232.59នៅក្នុងមួយតម្លឹងតើតើជាមួយនឹងបច្ចេកទេសដែលគេមើលទៅលើកម្លាំងលក់ signal របស់វាមានពីរផ្លូវកំពុងតែតើងពីផ្លូវទី1វាអាចធ្លាក់ទៅដល់18.20ជាងនៅក្នុងថ្ងៃស្អែកឬប្រហែលថ្ងៃទៀតហើយមួយទៀតក៏វាអាចងើបឡើងវិញនៅក្នុង18.60ជាងដែរបើបងប្អូនសួរថាតើគួរតែទិញឬក៏បែបណាអានេះពីខ្ញុំទេណាខ្ញុំសូមជម្រាបថានេះពីខ្ញុំទេគឺបើសិនខ្ញុំនៅរងចាំបន្តិចទៀតពីព្រោះមាសវាស្ថិតនៅក្នុងការធ្លាក់ចុះបន្តទៅទៀតហើយមិនថាស្ថិតទៅលើកម្លាំងលក់និងកម្លាំងទិញឬក៏មិនថាស្ថិតនៅលើព័ត៌មានតទៅជាមួយនឹងរឿងផ្សេង Assessing how inflation data from the US and also the UK will affect the outlook for interest rates. Our next guest says that after the January jobs report, it was a blow-away jobs number, and CPI reports in the US, where inflation came in slightly stronger than expected, the US Federal Reserve Board doesn't have a whole lot of choice but to hike rates at least 2 other times. Joining us to talk about how far the US needs to go and whether the Bank of Canada may need to backtrack on a tentative promise to hold rates steady is Andrew Pyle. He's Senior Investment Advisor and Portfolio Manager at CIBC Wood Gundy. Thanks a lot for coming in. Good to be here. Great to see you again. Okay, your view on the Fed then. We have seen a remarkable jobs report in the U.S., also in Canada. Let's stick to the U.S. for the moment, though. 500,000 jobs created and change, and CPI coming in stronger than economists had forecast. What does that mean to the Fed, and what does it mean to the markets? Well, I think it tells us right now that we're not getting a recession in the first quarter of 2023, Paul. And if you look at the retail sales numbers for this morning, that would reinforce that view that whatever weakness that's taking place in the U.S., and there's spots of weakness, it's not broad-based, and definitely not broad-based enough for the Fed to start taking its foot off the brake pedal. And I think the inflation data signifies that we are not out of the woods yet. We're not going to get to 2% anytime soon. And I think that basically is going to support the Fed in at least 2 more rate hikes of 25 basis points each before we get to any form of pause or notion of pause from the Fed. You said in some recent commentary, picking up with what you just said, it's extremely doubtful that the Fed transitions to rate cuts by the end of this year, and this is going to have to be acknowledged by equity bulls at some point. That sounds like you calling these markets overvalued. Well, I think they're overvalued right now. I mean, because there's 2 parts to this, Paul, right? One is the Fed going to keep raising rates? I think we're probably going to see at least 2. The second thing is, when does the Fed feel comfortable enough to make that pivot in language to a transition to cutting rates? Well, you're not going to cut interest rates in an economy where we've got 500,000 jobs being added at the front end of the year, tight labor markets, the claims data supports that as well, and inflation, services inflation right now that's running at 7.1% and still accelerating. So I think right now the equity market, if they're thinking they're going to get rate cuts anytime soon, that's going to be it's going to have to be priced out, and I would say pretty soon, because equity market is supposed to be forward-looking, right? One thing the bulls point to is at least a moderate easing in wage growth, which can be seen, of course, as a leading indicator of inflation, because wages ultimately get built into prices. Yeah, it's a great bedtime story, Paul, to say that wage inflation is starting to moderate. But keep in mind here, if we're adding more jobs, and it's not that wages are not going up. Wages are going up at a moderated pace, but we're building an aggregate demand base in the States right now that is pretty substantive. And if we're talking about residual cost pressures that are in the system, from commodities to everything else, the ability of a retailer to pass that price or cost on to the consumer gets better when aggregate demand increases on the macro level. And I think that's what we're seeing right now. The Canadian market, what's your outlook here? Canadian market right now, I think, can hold in a bit. I think energy prices right now are bottoming. Nat gas prices, if you know, Paul, have plummeted in the last few weeks. I think we're reaching a bottom there. I think oil prices have bottomed. With China reopening, I think energy does. ជំវិញព័ត៌មានតទៅជាមួយនឹងសេដ្ឋកិច្ចយើងឃើញមិនមែនតែសហរដ្ឋអាមេរិកទេតំបន់អឺរ៉ុបនឹង CPI របស់គាត់ក៏មានការកើនឡើងដែរប៉ុន្តែទាំងអស់សិតតែមានផលល្អៗរៀងៗខ្លួននៅចំណុចទិន្នន័យមួយចំនួនដូចបងប្អូនឃើញចំបាញ់មិញគឺជាទិន្នន័យលក់រាយដែលវាមានការកើនឡើងហើយនៅក្នុងសហរដ្ឋអាមេរិកក៏ដូចគ្នាដែរវាមានការកើនឡើងទិន្នន័យលក់រាយប៉ុន្តែវាមានដោយចំណុចនៅក្នុងចំណុចមួយដែលវាមិនសូវល្អដូចគ្នា
មិនថាតំបន់អឺរ៉ុបឬក៏សហរដ្ឋអាមេរិកគឺការឡើងថ្លៃនៃធម្មពលនិងម្ហូបអាហារយ៉ាងណាមិញការឡើងនៃកន្លែងភាគលាយហ្នឹងគឺបានបង្ហាញថាសេដ្ឋកិច្ចទាំងពីរហ្នឹងគឺនឹងមិនជួបវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរទេនៅក្នុងពេលបច្ចុប្បន្នឬក៏ត្រីមាសទី1និងទី2តាមអ្នកដែលគេសម្ភាសបែបអំបញ្ញមិញក្នុងសម្ភាសអំបញ្ញមិញគេនិយាយអំពីការដំឡើងអត្រាគោលការណ៍ប្រាក់របស់ Fed ដែលនឹងធ្វើការដំឡើងបន្ថែមទៀតដល់ទៅ2%ហើយយើងនឹងឃើញការដំឡើងបន្ថែម 0.25 ឆាប់ហើយរឿងផ្សេងទៀតគឺតកតទៅជាមួយនឹងទិន្នន័យ data លក់រាយឬផ្សេងបងប្អូនអាចចូលទៅមើលលម្អិតនៅក្នុង Bloomberg បានតកតទៅជាមួយនឹងវីដេអូមួយនេះដែលទូទាយតកតទៅជាមួយនឹងការរីកចម្រើននៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទោះបីជា CPI ហ្នឹងក៏វាមិនធ្លាក់ដល់កម្រិតមួយដែល Fed ចង់បានប៉ុន្តែវាស្ថិតនៅក្នុងចំណុចមួយដែលវានៅល្អនៅឡើយទេតែផ្ដល់ឱកាសឲ្យសហរដ្ឋអាមេរិកប្រើប្រាស់គោលនយោបាយក្នុងការដំឡើងអត្រាការប្រាក់ដើម្បីទប់ស្កាត់អតិផរណាឬក៏មានគោលនយោបាយផ្សេងទៀតនៅក្នុងវីដេអូហ្នឹងមានការរៀបរាប់ច្រើនតែយើងដកខ្លងតែបន្តិចទេយើងមិនអាចយកមកទាំងអស់ទេងាកមកតម្លៃមាសវិញអញ្ចឹងបងប្អូនប្រសិនបើ Fed គាត់ចាប់ដើមដំឡើងអត្រាការប្រាក់គាត់ធ្វើឲ្យការប្រាក់មានការកើនឡើងនោះយើងនឹងឃើញថាមាសនឹងមានការធ្លាក់ចុះរឿងទី2ម្សិលមិញបងប្រុសម្នាក់ក៏បានខមមិនថាបើចង់ដឹងមាសធ្លាក់ឬក៏ថោកហ្នឹងគឺមើលរុស្ស៊ីលក់មាសដែរទេអ្វីដែលគាត់និយាយគឺត្រូវពីព្រោះបច្ចុប្បន្នរុស្ស៊ីគឺកំពុងតែលក់មាសឯអ៊ុយក្រែនក៏បានបញ្ចេញមាសដែរមានថារុស្ស៊ីចាប់ឡើងបញ្ចេញមាសនៅក្នុងដើមឆ្នាំ2023បន្តហើយបើនិយាយពីការបញ្ចេញមាសរបស់រុស្ស៊ីនិងអ៊ុយក្រែនហ្នឹងគឺវាចាប់ឡើងតាំងពីឆ្នាំ2022នោះនៃការអស់ម្លាយសេដ្ឋកិច្ចអស់ម្លាយនៃសង្គ្រាមហើយអ្នកដែលទិញមាសរបស់ប្រទេសរុស្ស៊ីនោះគឺប្រទេសចិនព័ត៌មានទាំងអស់ហ្នឹងគឺសិតតែអមគ្នាទាំងអស់អ្នកជាមួយតម្លៃមាសយើងត្រូវដឹងថាតម្លៃមាសវាមានកត្តាច្រើនសេដ្ឋកិច្ចនយោបាយនិងកត្តាតម្រូវការនៃការប្រើប្រាស់ផងដែរព័ត៌មានថ្ងៃនេះមានតែប៉ុណ្្នឹងទេបើបងប្អូនសួរថាគួរទិញអត់ខ្ញុំថាចាំតិចទៀតទៅមាសនឹងអាចធ្លាក់មក$210ស្ដើងនេះតាមខ្ញុំទេណាក៏មិនប្រកាសថាត្រូវដែរសូមបញ្ជាក់ប៉ុន្តែនៅថ្ងៃនេះមានមាសនៅតាមទីផ្សារមួយចំនួនគឺធ្លាក់$210ជាងហើយបើមិនសូវមាន218អាហ្នឹងយើងនិយាយមាសតាមផ្សារមួយអាហ្នឹងតាមកម្រិតនៃការលក់របស់គាត់តាមកម្រិតចម្រាញ់ក្រាតរបស់វាផ្សេងរបស់វាទេណាឬក៏កម្រិតហាងរបស់គាត់ឬក៏របៀបលក់របស់គាត់យើងនិយាយឲ្យអស់កុំឲ្យប៉ះពាល់អ្នកណាហើយបើពីខ្ញុំគិតថាមាសនឹងអាចធ្លាក់ចុះបន្តទៅទៀតតែកុំជឿរងចាំមើលហើយវិភាគដោយខ្លួនឯងសម្រេចចិត្តខ្លួនឯងបើសិនបងប្អូនចូលទៅក្នុងទីផ្សារហ៊ុនគេនឹងវិភាគកម្លាំងទិញឲ្យបងប្អូនហើយវានឹងមានពីរផ្លូវទី1វានឹងឡើងទៅវិញហើយទី2នឹងចុះដោយរូបអ្វីដែលខ្ញុំបង្ហាញហ្នឹងគឺដកស្រង់ពី gold analyst ហ្នឹងហើយដែលគេនិយាយពីតើមាសនឹងឡើងចុះសម្រាប់ថ្ងៃស្អែកអញ្ចឹងណាហើយគេមានតំបន់លក់របស់គេតំបន់លក់គេកាលពីម្សិលមិញគឺគេចង់លក់ក្នុងតម្លៃ18.60ជាងហើយបើសិនជាតំបន់ទិញរបស់គេគឺនៅក្នុង18.20ឬក៏20ជាងដែលរូបអំបញ្ញមិញណាប៉ុន្តែសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំគាត់ថាវានឹងធ្លាក់ទៅទៀតដែរអញ្ចឹងសម្រាប់ចិត្តលើបងប្អូនហើយអ្វីដែលខ្ញុំជូនបានគឺព័ត៌មានបាទសូមអរគុណសម្រាប់បងប្អូនដែលបានទស្សនាវីដេអូពីដើមរហូតដល់ចប់ខ្ញុំសូមបញ្ជាក់ថាអ្វីដែលខ្ញុំធ្វើនេះគឺធ្វើតាមការស្រឡាញ់និងការចែកម្លែកទេបងប្អូនមើលទៅរូបភាពទៅដឹងហើយគឺมันមានភាពឥតខ្ចោះទេអញ្ចឹងយើងដឹងហើយថាអ្នកធ្វើនឹងធ្វើនៅក្នុងកម្រិតអីបាទសូមអរគុណសូមជម្រាបលាបើសិនបើបងប្អូនជួយលើកទឹកចិត្តសូមជួយចុច Subscribe